តណែហេតុមកចោដេញដេញដល់ណាមិញគាត់ឡើងឡើងដល់ឡើងតម្លៃម៉ូតូបងអាចទៅចាប់តង់យកម៉ូតូយកមកវិញបាទនៅពេលខ្ញុំនឹងតែបិឆេម៉ូតូអត់ឆេទេអត់ឆេបើវាទឹកម៉ូតូនឹងចោលគាត់ទៅយកមកអូអញ្ចឹងមកនេះដល់វាប្រោចេញទៅវាប្រោចេញទៅដល់ពេលឃើញអញដេញវាវាទុកម៉ូតូចោលរត់ណេះចាបងបាទនៅពេលនោះដល់មានបានវាយចោលវាខ្លះអត់បានវាយព្រោះដេញអត់តាន់ចឹងឲ្យចុះ2នាក់ទៀតរត់តណែនៅពេលនឹងចោល2នាក់ទៀតរត់តណែហត់ទៅធ្រងរហូនបងមើលខ្លះឃើញអញបាននេះដល់វារត់មកណេះហ្នឹងហើយអត់មានតំអានបញ្ចេញក្បាច់គុណឯវាយវាទេអត់បានតែដៃឃើញអញមានធំពេកវាខ្លាចឯងខ្ញុំគិតយ៉ាងដែរគិតយ៉ាងដែរណេះដល់ពេលនោះអញមានអាវុធមានអីនៅក្នុងដៃឯងអត់អត់មានទេដើរបីជើងទៅទេរត់ទៅទៀតបាទខ្នាក្លេកមកពីលើមកឃើញចោលអស់ម៉ូតូទៅដេញតាមយកមកអត់ឃើញចោលអស់ម៉ូតូឯងឃើញមនុស្សដើរបែកណាមកណេះខ្ញុំដឹងថាម៉ូតូខ្ញុំចូលប្រឡោះហ្នឹងហ្មងបាទដោយក្រុមជនសង្ស័យបានធ្វើសកម្មភាពនៅក្នុងការអាចកាច់កម៉ូតូរបស់ឲ្យប្អូនស្រីម្នាក់ដែលមកដល់ឲ្យប្អូនស្រីខាងលើនោះគឺត្រូវបានដេញតាមចោលឲ្យចំនួន3អ្នកខាងលើនឹងរត់ផាស់កញ្ញាំតែម្ដងបាទមានប៉ះណាមិនយកទៅកាន់ណែចោលហ្នឹងខ្ញុំគាត់ប្រាប់តែយេលោកក្រួយកុំប៉ាមតោខ្ញុំអីព្រោះខ្ញុំរត់លឿនណាអូយបាទទៅពេលខ្លួនឯងធ្វើអីមិនតាន់ជន់សង្ស័យខ្ញុំលឺសំឡេងឮសំឡេងឮសំឡេងប៉ះខ្ញុំចោះមកបាទលឺសូរសំឡេងកាច់ប៉ះខ្ញុំចោះមកហ្មងណែទៅពេលគឺជន់សង្ស័យមានគ្នាប្រហែលអ្នកដែរ3អ្នកបង3អ្នកទៅពេលអស់ម៉ូតូត្រង់ណា2អ្នកដើរម៉ូតូម្នាក់ម្នាក់ដើរម្នាក់ដើរចេញម្នាក់បាទយកទៅពេលខ្លួនឯងចោះមកដល់ម្នាក់ឯងអ្នកឯងមកចោះប៉ុណ្ណាណែមកទៅកុំស្គមណែកុំតែមកតាមតោះណែវាយមកទៅវាយដាក់អីទៅផៅផៅក្បាច់គុណនេះគេវាយមកទៅធឿនធារ៉ាឬក៏ព្រំណាមានមិនចេញមកទេមានមិនចេញមកអូនឯងនេះគាត់ចោលដល់ជើងបាត់ឯងនេះដល់ជើងចោលហើយអូនេះសល់បីជើងមកគូបាទហេពេត្រូបាទពេត្រូឯងបីជើងឯងអូបីជើងបីជើងដាក់បីជើងពេត្រូចាប់វិសបាទតែបីជើងបតាហើយសំឡេងល្អឯងអូនណាបើសិនណាអូនស្រីដេញតន់ឯងត្រូវធ្ងន់ណាខ្ញុំប្រាប់ថាចេះលើកក្រោយបើលួចម៉ូតូគេចឹងកុំហត់អីឲ្យម្ចាស់គេតាមតន់ឲ្យឈរមកកន្លែងទុកឲ្យគេវាយលេងសិនទៅកុំហត់លឿនពេកហើយយ៉ាងគេខឹងគេបានប៉ះអីយ៉ាងណា3មួយហ៊ានណាហ៊ានបីមួយមើលមានមួយព្រៃមិនដល់បាទហ៊ានមិនបែងយករបស់ទាំងមូលលឺស្ដាយថនសម្បត្តិយើងមកដេញបានប៉ុណ្ណឹងប្រិមថាបងចៅថ្ងៃនេះរត់រួយថ្ងៃរត់អត់រួយបងចៅឲ្យតែទួតសាច់បងអូនណាទួតអីនៅមិនបីមិនខ្លះចនកចាប់បោចសក់មិនខ្លះមកទៅអីចេះដាក់ទាំងអស់ដាក់តូនទាំងអស់មកណាអូយបាទអត់តសង្សារណាញ៉ៃបាទអូបាទដែលធ្លាប់ត្រូវកែងត្រូវជង្គង់មកគាត់ទេអត់ទេមានអូនទួតរួយណាឲ្យមានហើយអត់មានជួយដេញសង្សារអត់ដឹងអត់ដឹងទេណាណៃបងធេគេពេលហ្នឹងដេញឡៃបាទដេញបាទកាន់បោះមកទៀតហ្នឹងបងណែបងណែកាន់បោះហ្នឹងបាទកាន់បោះតាមមួយហ្នឹងតាមដល់នោះហ្នឹងតាមតិចហ្នឹងបាទធ្វើបែបនេះមានចិត្តមកជួយណាបានថាណៃបានជួយដែរប៉ុន្តែដល់ពេលហ្នឹងយើងអត់បានមកភ្លាមនេះដោយសារតែយើងកំពុងតែលងលក់ហើយបើតាមតនស្វាគមន៍ខ្លះស្វាគមន៍ដែរហ្នឹងដល់មានអីមានអី5ភ្នៅទៅបងចៅហ្នឹងបងចៅមកលួចម្ដងទៀតមកយកភ្នៅឲ្យមកលួចម្ដងទៀតបាទបាទប្រែមិនទៅតែជនយើងមកចៅលួចម្ដងទៀតបែរមកលួចម្ដងទៀតគេមកលួចម្ដងទៀតហ្នឹងយើងបោះវាយទៅបាទទុកម៉ូតូកន្លែងហ្នឹងអូកន្លែងប៉ាអាស័យហ្នឹងណែចាក់សោកឲ្យត្រឹមត្រូវឯងចាក់សោកត្រឹមត្រូវដែរណែបាទនេះម៉ូតូរបស់គាត់បាទយេធប់សម្បត្តិគាត់មួយម្មតែទិញបានប្រិមត្តជនយើងបាទដែលប្រើចេញទៅហើយបាទប៉ុន្តែប្អូនស្រីខាងលើគាត់តាមតនបាទគាត់តាមតនមកគាត់ឃើញហែដេញបន្តិចមើលបាទហើយ3-1ប្រិមត្តជនយើងដេញតែម្នាក់ឯងទេប្រិមត្តបាទខ្លាហានមែនទែនបាទហើយប្អូនដែលជនរីបាទប៉ុន្តែក៏សូមឲ្យប្អូនធ្វើការប្រយ័ត្នប្រយែងឲ្យមែនទែនបាទព្រោះអីចោលបាទពេលខ្លះគាត់មាននៅអាវុធនៅក្នុងដៃរបស់គាត់ដែរបាទគាត់អាចនឹងប្រើប្រាស់នៅអង្គើហ ংস ាមកលើប្អូនឬមួយក៏អាចយកអាវុធដូចអីមកចាក់បាទអាចនឹងបកឲ្យមានរបួសឬមួយក៏អាចប៉ះពាល់ដល់អាយុជីវិតបាទត្រូវប្រយ័ត្នប្រយែងដែរនឹងបាទយើងខ្លាហានយើងត្រូវមើលកលៈទេសៈដែរព្រមទុតិយជនយើងបាទបាទជម្រាបសួរទៅកាន់ព្រមទុតិយជនជាទីគោរពក្នុងគណៈវិលៀមម៉ោង 1:40 នាទីរំលងអាទិត្យចូលថ្ងៃទី20ខែកក្កដាឆ្នាំ2024ហើយខ្ញុំបាទទេពុនរួមនឹងក្រុមការងាររបស់ TPNU កំពុងតែមានវត្តមានទៅសិនតាមបណ្ដោយផ្លូវបេតុងមួយកន្លែងដែលស្ថិតនៅក្នុងសង្កាត់អូបៃក្អមខណ្ឌសិនសុករាជធានីភ្នំពេញគឺយើងទទួលបានករណីដោយក្រុមជនសង្ស័យបានធ្វើសកម្មភាពនៅក្នុងការអាចកាច់កម៉ូតូរបស់ឲ្យប្អូនស្រីម្នាក់ដែលមកដល់
លឲ្យបងអូនស្រីខាងលើនឹងគឺត្រូវបានដេញតាមចោហើយចំនួនអ្នក3អ្នកខាងលើនឹងរត់ផាស់កញ្ញាំតែម្ដងបាទគឺថាអាបងអូនអាបងអូនស្រីដែលជាម្ចាស់ម៉ូតូនឹងគាត់ថាគាត់ពិតជាក្លាហានខ្លាំងមែនទែនប្រិមិត្តដែលគាត់តែហ៊ាននៅក្នុងការធ្វើសកម្មភាពនៅក្នុងការដេញតាមចោដែលធ្វើសកម្មភាពនៅក្នុងការកាច់កម៉ូតូរបស់គាត់ឥឡូវយើងក៏សូមតែធ្វើការសម្ភាសនឹងសាកសួរគាត់ទាំងអស់គ្នាជុំវិញពាក់ព័ន្ធក្នុងករណីខាងលើនេះអូដល់ឡើងមកនោះបងកន្លែងកន្លែងណាវិញអូដល់ចំណុចណាម៉ោង10មិន10បងម៉ោង10មិន10តែពួកខ្ញុំចុះមករហូតទេបាទពួកខ្ញុំមិននៅលើសង្ងំរហូតទេបាទនៅពេលកន្លែងធ្វើអីមិនតាន់ជន់សង្ស័យខ្ញុំឮសំឡេងឮសំឡេងឮសំឡេងប៉ះខ្ញុំចុះមកបងបាទឮសូរសំឡេងកាច់ប៉ះខ្ញុំចុះមកហ្មងណានៅពេលនឹងគឺជន់សង្ស័យមានគ្នាប្រហែលអ្នកដែរ3អ្នកបង3អ្នកនៅពេលនឹងអស់ម៉ូតូតរង2អ្នកដើរម៉ូតូម្នាក់ម្នាក់ដើរម្នាក់ដើរចេញម្នាក់បាទយកឲ្យនៅពេលនឹងណាចុះមកដល់ម្នាក់ឯងអ្នកឯងតែម្នាក់ឯងហេតុមកចោដេញដល់ណាមិញនឹងហត់ឡើងដល់ឡើងដល់ម្លាយម៉ូតូបងអាចទៅចាប់តង់យកម៉ូតូយកមកវិញបាទនៅពេលខ្ញុំនឹងតែបិឆេម៉ូតូអត់ឆេទេណាអត់ឆេបើវាទឹកម៉ូតូនឹងចោលរត់ទៅយកមកអូអញ្ចឹងម៉ានេះដល់វាប្រើចេញទៅវាប្រើចេញទៅដល់ពេលឃើញអូនឯងដេញវាទុកម៉ូតូចោលរត់ណាចាបងបាទនៅពេលខ្ញុំដាក់មានបាន3ចោលបីខ្លះអត់បានវាយដេញអត់តាន់ចឹងហើយចុះ2អ្នកទៀតរត់ទៅណាដល់ពេលខ្ញុំចោល2អ្នករត់ទៅណារត់ទៅត្រង់រហូតបងរត់ទៅត្រង់រហូតរត់ទៅតាមគ្នាវានឹងចាគាត់រត់ទៅ2អ្នកគាត់ខ្ញុំមិនរត់ខ្ញុំប្រាំម៉ូតូមកវិញហ្មងទៅយាយថានៅពេលអូនឯងដេញពួកវាដល់ពេលដេញពួកវានឹងវារត់ទៅទាំង2អ្នកហ្នឹងបងបើខណៈឃើញអ្នកឯងបានទៅរត់ហ្មងណែហ្នឹងហើយអត់មានតំអានបិចេញបាច់គុណឯវៃវាទេអត់បានប៉ៃម្ដាយឃើញអ្នកឯងមានធំពេកវាខ្លាចឯងខ្ញុំគិតយ៉ាងដែរគិតយ៉ាងដែរណែនៅពេលហ្នឹងអ្នកមានអាវុធមានអីនៅក្នុងដៃឯងអត់អត់មានទេដើរបិជើងទៅទេរត់ទៅវាបាទខណៈក្លេកមកពីលើមកឃើញចោលអស់ម៉ូតូទៅដេញតាមយកហ្មងអត់ឃើញចោលអស់ម៉ូតូឯឃើញមនុស្សដើរបាយដានមកណែខ្ញុំដឹងថាម៉ូតូខ្ញុំចូលប្រឡោះហ្នឹងហ្មងបាទតែខ្ញុំរត់ចូលប្រឡោះហ្នឹងម៉ូតូខ្ញុំនៅកន្លែងភ្លើងតាន់ម៉ូតូវាពងតម្រាក់ម៉ូតូហើយវារត់យកហ្មងបើទៅយកណៃតាមតាន់ណៃអាចវាយវាយហ្មងហ្នឹងពេលហ្នឹងបើខ្ញុំអត់បារម្ភពីម៉ូតូខ្ញុំត្រូវតាមពួកគាត់បែរហើយខ្ញុំត្រូវវាយពួកគាត់ហ្មងអារម្មណ៍ខ្ញុំប៉ិតបងមកខ្ញុំនឹងងក់ដៃហើយណាហើយបងម៉ូតូខ្ញុំនឹងបាយគ្រប់សោទៀតចោលប្រហែលប៉ុណ្ណាហ្នឹងម៉ូតូកុំណែកុំណែមកតាមតាន់ណៃវាយហ្មងទៅវាយដាក់អីអត់ទៅប្រើក្បាច់គុណនេះគេវាយមើលទៅធឿនធារ៉ាឬក៏ព្រំណាមានមិនចេញមកទេអត់មានមិនចេញមកអូនឯងតែមកស្រៀងអាអូននេះពីមុនមកធ្លាប់ខ្វាត់ក្បាច់គុននេះធ្លាប់បងធ្លាប់វាយផោដែរធ្លាប់វាយផោដែរខ្លាហានខ្លាហានហ្មងអីមិនបន្ទុកម៉ូតូបែបហ្នឹងបងស្រីថាវាយបងខ្ញុំឡើងចុះខាងចុះរហូតដែរហ្នឹងខ្ញុំបារម្ភណាស់ហ្នឹងតែដល់ពេលឯងទុកម៉ូតូឡើយណាមិនជួយចូលបង្ហាញបងនេះមើលចាំខ្ញុំមើលដើរទៅមកទុកឯងទុកម៉ូតូឡើយណាទុកម៉ូតូឡើយហ្នឹងអូកន្លែងប៉ាងអាស័យហ្នឹងណាតែចាក់សោកឲ្យត្រឹមត្រូវឯងចាក់សោកត្រឹមត្រូវដែរណាបាទអញ្ចឹងថ្ងៃមកនេះគឺមកលេងផ្ទះពូម៉ាក់ទេចាបាទមកកម្មវិធីមកអីក៏មកលេងធម្មតាទេលេងធម្មតាហ្នឹងបងបាទមកដល់ចោលចង់កៅឆាយនេះបាទពូពងឲ្យបុកគ្នាបែកបាក់អើយចង់ទៅអូបាទណែជួយឲ្យបងចោលបាទកាច់ប៉ះចំម៉ែម៉ូតូរបស់ហែបអូនស្រីបាទចេះក្បាច់គុនទៀតបាទធ្លាប់វាយបរោះទៀតធ្លាប់វាយប្រហែលអ្នកដែរពីមុនមកអត់ច្រើនទេបងព្រោះអត់សូវមានប្រហោះរឿងអត់ទៅមានប្រហោះរឿងណែមិនសងសាណែមិនសងសាណែបាទតែមានសងសាណែធ្លាប់ហាត់ណែយុទ្ធក្រមខមឯងពីមុនមកអត់បងបុកតោធ្លាប់ហ្នឹងកើតមកចេះយកហ្មងចេះយកហ្មងណែចេះម៉ាត់ចេះដាល់ចេះកែងជាជង្គង់អីចឹងទៅណែអីបងកំ្លែងណែបាទមានប៉ណ្ណាមិនផ្ញើទៅកាន់ណែចោលហ្នឹងឯងខ្ញុំគាត់ប្រាប់តែយេលោកក្រួយកុំប៉ាំតោខ្ញុំអីព្រោះខ្ញុំរត់លឿនណាអូយបាទចឹងមកពុះវាមិនរត់តោចោលឥឡូវមានអី5ផ្ញើទៅកាន់ណែបងចោលឯងតែគាត់លួចកាច់កោម៉ូតូមិញខ្ញុំប្រាប់តែចេះលោកក្រួយបើលួចម៉ូតូគេចឹងកុំរត់អីឲ្យម្ចាស់គេតាមតាន់ហើយឈរមកកន្លែងទុកឲ្យគេវាយលេងសិនទៅកុំរត់លឿនពេកអីយ៉ាងគេខឹងគេខឹងគេអត់បានប៉ះអីយ៉ាងណា3-1ហ្នឹងណា
ហ៊ាន31មើលមានអូយព្រៃមិនឲ្យបាទហ៊ានមិនបែងយករបស់ទាំងមូលលឺស្ដាយគ្រាន់តែបាត់យើងមកទិញបានប៉ុណ្ណឹងប៉ុណ្ណឹងព្រៃមិនហូតអត់តានទេជឿបាទអត់ឯងស្ដាយម៉ូតូបងហូតទៅរត់ហូតតានមកស្ដាយម៉ូតូបាទហើយបងចៅថ្ងៃនេះរត់រួយហើយថ្ងៃរត់អត់រួយបងចៅឲ្យតែទក់សាច់របស់អូនណែទក់អីនៅមិន3មួយខ្លះចនកចាប់បោចសក់មួយខ្លះមកទៅអីចេះដាក់ទាំងទាំងអងដាក់តោទាំងអស់ហ្មងណែអូយបាទព្រៃមិនទុយតែជនយើងបាទឃើញបងប្អូននារីយើងឥឡូវគាត់ខ្លាហានណាចុះដេញចាប់ចោលខ្លួនឯងមិនដែរយើងចាប់ប្រយ៉ាងបងប្អូនក្រោយបាទណែគាត់តបឡងនេះព្រៃមិនទេបាទគាត់ខំណាស់លឺសូកាច់កប្រេះបាទគាត់លវិសមែនទែនបាទយើងគាត់លវិសបាទដូចចាស់ចាស់ចំណន់មុននេះអញ្ចឹងណាបាទគាត់លវិសហ่ะបាទគាត់នៅតាមផ្ទះនៅតាមអីហ្នឹងបាទនៅសុកស្អីហ្នឹងគាត់លវិសហ่ะចាស់ចាស់គាត់លឺសូថាដំណឹកជើងហ่ะមិនតិចគឺគាត់ដឹងបាទព្រៃមិនទូជនយើងបងប្អូនស្រីនេះគាត់ប្រៀបដូចណែចាស់ចាស់ពីដើមយើងដែរព្រៃមិនទូជនយើងបាទហើយណាមួយគាត់ប្រយ័ត្នដែរបាទដោយសារតែគាត់ដឹងថាប្រហែលជាអត់សូវមានសុវត្ថិភាពសម្រាប់គាត់ទេម៉ូតូហ្នឹងគាត់ទុកនៅខាងក្រោមនេះដោយសារតែបន្ទប់នៅខាងលើណោះបាទធម្មតាបាទគឺក៏បន្ទប់នៅខាងខាងក្រោមហ្នឹងបាទបាទហើយគាត់ក៏ទៅឡើងទៅលេងនៅបន្ទប់នៅពុកម៉ាក់នៅលើនោះបាទហើយជនសង្ស័យក៏បានឆ្លៀតឱកាសនៅក្នុងការតែមកកាច់កម៉ូតូរបស់គាត់ដែលប្រើចេញទៅហីបាទប៉ុន្តែបងអូនស្រីខាងលើហ្នឹងគាត់តាមតនបាទគាត់តាមតនមកគាត់ឃើញហែដេញតិចមើលបាទតែ31ប្រិមិត្តទៅជនយើងដេញតែម្នាក់ឯងទេប្រិមិត្តបាទខ្លាហានមែនទែនបាទអើបងអើដូចជានារីបាទប៉ុន្តែក៏សូមឲ្យបងអូនធ្វើការប្រយ័ត្នប្រយែងឲ្យមែនទែនបាទព្រោះអីចោលបាទពេលខ្លះគាត់មាននៅអាវុធនៅក្នុងដៃរបស់គាត់ដែរបាទគាត់អាចនឹងប្រើប្រាស់នៅអង្គើហ ংস ាមកលើបងអូនឬមួយក៏អាចយកអាវុធដូចអីមកចាក់បាទអាចនឹងបង្កឲ្យមានរបួសឬមួយក៏អាចប៉ះពាល់ដល់អាយុជីវិតបាទធ្វើប្រយ័ត្នប្រយែងដែរនឹងបាទយើងខ្លាហានយើងត្រូវមើលកលៈទេសៈដែរព្រមទូតសិជនយើងបាទប៉ុន្តែបើសិនជាយើងដែរមើលតែកលៈទេសៈថាយើងអាចស៊ីបានអាហ្នឹងយើងលេងទៅបាទតាមតណើព្រមទូតសិជនយើងតែបើមើលដល់ស្រួលស្រួលទេយើងដកថយសិនមកយកឲ្យរួចខ្លួនសិនបាទអាព្រមហើយហេតុការខាងលើនេះស្ថិតនៅក្នុងសង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញបាទហើយឥឡូវនេះគឺយើងសួរបងអូនស្រីខាងលើហ្នឹងក៏ទៅដាក់ពាក្យបណ្ដឹងអត់អូនអូនឯងដាក់ពាក្យបណ្ដឹងឲ្យកម្លាំងសមត្ថកិច្ចធ្វើការស្វែងរកអត់ស្វែងរកជនសង្ស័យអត់ដាក់ពាក្យអត់ដាក់ពាក្យបណ្ដឹងទេណាបាទបើតើអ្នកច្បាស់ថាអ្នកចៅគឺបានមកកាច់កម៉ូតូអូនឯងមិនមានបាទបងច្បាស់បាទអូម៉ែច្បាស់មិនហូតឡើងដល់ណាដល់ណីហើយឃើញវាឡើងស្ដែងស្ដែងហីបាទឥឡូវនេះគឺតើអត់បានសម្រេចទេព្រមទូជនយើងអញ្ចឹងគឺគាត់ណែអត់ដាក់ពាក្យបណ្ដឹងទេបាទនេះម៉ូតូរបស់គាត់បាទហើយធាប់សម្បត្តិគាត់មួយមួយម្មតែទិញបានព្រមទុនជនយើងបាទហើយឲ្យយកទៅនេះបាទហើយអន្តិតមានអត់មានជួយដេញចោលដេញអីហ្នឹងសំសាគាត់សំសាគាត់ដេញអាពើវាសំសាខ្ញុំដេញអត់តោះសំសាអ្នឹងហ្នឹងបាទអូបាទដែលធ្លាប់ត្រូវកែងត្រូវជួងរបស់គាត់ទេអូអត់ទេមានអូនទុយមួយហ្នឹងហើយមានហើយអត់មានជួយដេញសំសាអត់ដឹងអត់ដឹងទេនេះអូនឯងនៅឡៃពឹងធេកទេពេលហ្នឹងដេញឡៃបាត់ដេញបាទកាន់បោះមកទៀតហ្នឹងកាន់បោះអូនឯងកាន់បោះហ៎បាទកាន់បោះតាមមួយហ៎តាមតាមដល់នោះនេះខ្ញុំតិចអូបាទធ្វើបែបនេះមានចិត្តមកជួយណាបានថាណៃបានជួយជួយដែរប៉ុន្តែនៅពេលនោះយើងអត់បានមកភ្លាមភ្លាមទេដោយសារតែយើងកំពុងតែលងលក់លងលក់ហើយបាទគាត់ថាលើថាចោលចោលអត់ប្រាប់ដែរបាទកងគេមិញមិញបើតាមតន់ស្វាគមន៍ខ្លះស្វាគមន៍ដែរហ្នឹងឥឡូវមានអីមានអីប្រាំផ្ញើទៅបងចោលហ៎បងចៅមកលួចម្ដងទៀតមកយកញ៉ៅឲ្យមកលួចម្ដងទៀតបាទបាទហើយប្រិមត្តទៅអ្នកជនយើងមកចៅលួចម្ដងទៀតមែនមកលួចម្ដងទៀតគេមកលួចម្ដងទៀតយកបោះវាយទៅបាទអូចេះខ្វាច់កូនណាខ្វាច់បងបាទបាទអត់មានអីសំណពរទៅកាន់កម្លាំងសមត្ថកិច្ចដើម្បីឲ្យគាត់ទៅធ្វើការល្បាតនៅក្នុងមូលដ្ឋានខ្ញុំអត់ស្អីដឹងដែរខ្ញុំកន្លែងនេះពីមុនមកធ្លាប់បែបបាត់របស់របរយអត់ដឹងហងតុងមកដែរណាមនុស្សនៅបានបានខែអូន2ខែ2ខែណាបាទគាត់ដឹងថាបាយនឹងយកដឹងញ៉ៃញ៉ៃមកអូយកដឹងញ៉ៃញ៉ៃនេះបាទអូខេបាទសពោះអត់ដេកហ្នឹងហើយសពោះតាអ្នកអត់ដេកដេកអត់បានដែរបាទយើងរាយការទៅកម្លាំងសមត្ថកិច្ចបើមិនជាមានភាពញ៉ៃញ៉ៃអសកអណែសនសុខអសនសុខនៅក្នុងមូលដ្ឋានអីយើងតាក់ទងទៅសម្លាំងសមត្ថកិច្ចទៅដើម្បីគាត់ផ្កាយចុះមកណាបាទអាប្រិមទូតសិជនយើងតែឃើញស្រាប់ហ្នឹងគាត់ចោលដល់ជើងបាត់ហើយនេះដល់ជើងចោលហើយអូនេះសល់បីជើងមកគូបាទហេប៉េត្រូបាទណាប៉េត្រូឯងជើងឯងណែ
អូបើជើងបើជើងដាក់បើជើងបេត្រូដាក់ចាប់វិសបាទតែបើជើងបតាហើយសំឡេងល្អអូនណាបើសិនណាអូនស្រីដេញតនអីណាត្រូវធ្ងន់ណាប្រយ័ត្នប្រយែងបងប្អូនវិជារដ្ឋរបស់យើងបាទហើយចំពោះទ្រព្យសម្បត្តិរបស់ឲ្យបងប្អូនបាទអាប់តែមទុតសិជនបាទឥឡូវនេះគឺយើងសឹងគំតាការផ្សព្វផ្សាយនេះនឹងបានដឹងលឺទៅដល់កម្លាំងសមត្ថកិច្ចហើយកម្លាំងសមត្ថកិច្ចលោកនឹងធ្វើការប្រឌិតបន្តឹងបន្ថែមទៀតជុំវិញនៅក្នុងមូលដ្ឋានរបស់ខ្លួនបាទជាពិសេសលោកអមេប៉ោះបាទហើយសូមមេត្តាមើលនៅក្នុងមូលដ្ឋានរបស់ខ្លួនផងបាទហើយជាវិញក៏មាននៅបញ្ហាចោរកម្មផ្សេងៗបាទចោរលួចចោរឆក់ចោរប្លន់បាទហើយផ្សេងៗនេះប្រិមត្តទុតិយជនយើងបាទធ្វើក៏មានបាទបាទប្រិមត្តទុតិយជនយើងឥឡូវនេះក៏ភ្លាមនេះក៏យើងឃើញថាវត្តមានរបស់កម្លាំងសមត្ថកិច្ចប៉ោះហើយសង្កាត់អូបេក្អមហើយលោកបានចុះមកដល់ទីតាំងកន្លែងកើតហេតុខាងលើនេះកំពុងតែធ្វើការអសូននំទៅកាន់ប្អូនស្រីដែលជាម្ចាស់ម៉ូតូផងដែរព្រះមទូចាសិជនយើងដូចព្រះបានឃើញបាទនោះបាទគឺកម្លាំងសមត្ថកិច្ចគឺលោកបានចុះមកគឺចំនួន2នាក់